សូមឲ្យបងប្អូនចាឈប់នាំផលិតផលសៀមមកទៀតទៅគេមិនបានល្អជាមួយយើងទេហើយបងប្អូនដែលទិញគួរតែគិតថាផ្ទះខ្ញុំកាត់បានហើយរាល់ថ្ងៃមានប្រើផលិតផលសៀមទេOK ទទួលស្គាល់តែអាវ៉ាន់ចាស់ចាស់សៀមខ្ញុំអត់បានរើចោលទេខ្ញុំអត់ដល់ថ្នាក់រើចោលព្រោះខ្ញុំស្ដាយលុយខ្ញុំទិញទៅហើយទាំងខោអាវទាំងរបស់ប្រើប្រាស់អីខ្ញុំរបស់សៀមចាស់នៅតែរបស់ថ្មីគឺអត់មានទិញមកផ្ទះខ្ញុំនេះគឺធ្វើបានផ្ទះបងប្អូនខ្ញុំគឺធ្វើបានគ្រប់គ្នាអត់មានទិញគ្រឿងទេសសៀមអត់មានទិញអ្វីដែលជាសៀមទៀតទេរាល់ថ្ងៃនេះខ្ញុំធ្វើបានណាខ្ញុំទៅម៉ាតរាល់ដងខ្លោតទិញនំទាំងថងទាំងថងអស់លុយទាំងរយទាំងរយឥឡូវនេះហ៎ខ្ញុំមើលផលិតផលខ្មែរទៅនៅតំណងគួរទិញខ្ញុំទិញមិនគួរទិញខ្ញុំក៏អត់ទិញចាសល់លុយអត់អត់អស់លុយច្រើនដូចមុនផងចាអត់មាននំកញ្ជិបកញ្ចប់អីទុកញ៉ាំពេលយប់អីញ៉ៃញ៉ៃអត់ចាអត់ផ្ទះខ្ញុំគឺធ្វើបានពហិការឈប់ប្រើផលិតផលសៀមបានតែអាវ៉ាន់ចាស់ចាស់នៅប្រើធម្មតាព្រោះអត់លុយគេអស់ហើយកៅអៅឬក៏របស់របរអីគឺខ្ញុំអត់បាននេះទេអត់បានទិញអត់បានរើចោលទេខ្ញុំអត់រើចោលខ្ញុំស្ដាយលុយខ្ញុំចាខ្ញុំឲ្យលុយគេហើយហើយរបស់នៅក្នុងស្រុកខ្មែររបស់ខ្មែរតែរឿងទិញថ្មីនេះអត់ហ្មងអត់ទេចាអញ្ចឹងយើងចេះឈឺចាប់ចាបងប្អូនកុំឲ្យអត់មានការឈឺចាប់ហើយមិនដឹងគេដាក់អីឲ្យហូបហើយបងប្អូនដែលប្រើហ្នឹងប្រយ័ត្នផងគេដាក់អីឲ្យហូបវាស្មាវាស្រឡាញ់យើងហ៎ស្មាគេស្រឡាញ់ខ្មែរយើងហ៎អញ្ចឹងនៅជឿជាក់គេដល់ណាទៀតហើយបងប្អូនណាដែលគាត់យកមកដូរផ្លាកដូរអីហ្នឹងល្មមល្មមគិតគូរទៅស្រឡាញ់ខ្មែរគ្នាឯងផងអាងតែបានលក់ឲ្យមិនបានហូបមែនបានដល់ថ្នាក់ហ្នឹងចាបានដល់ថ្នាក់ហ្នឹងរាល់ថ្ងៃរ៉ាន់សៀម clear stock ចង់អស់ហើយបងប្អូនដល់សុកលីនចឹងគាត់ clear ភីងអស់ហើយតិចទៀតភីងមកពីកូរ៉េដៃមកក៏អស់ហើយគ្រូតាយើងជិះសល់តែមិន1000 2000ទៀតអស់ហើយចានេះមែនទេអានេះរបស់ជប៉ុនចាទឹកប្រហុករបស់ខ្មែរសិតតែរបស់កូរ៉េរបស់ជប៉ុនរបស់តៃវ៉ាន់អស់ឲ្យវ៉ាន់ខ្ញុំមកលើចាកាហ្វេ clear stock អស់ហើយលេងមាន stock ហើយចានេះអស់ហើយខាវីអស់ហើយនៅ Go 0ប្រហែលជា1000ទៀតកាហ្វេអស់ហើយមានតាមមកហូបខ្លួនឯងនេះ clear ឡើងអស់ហ្មងចានៅទឹកតក់ហ្វូមលាងមុខនៅប្រហែល110ប្រអប់។